និយាយកបានកាយវិការកបានប៉ុន្តែនិយាយខាងនិយាយសៀនិយាយចម្លើយនឹងក្នុងស្រុកនេះណាចាំវីដេអូតាមព្រោះណាអ្នកបើឃើញអីក៏វីដេអូតាមប៉ុន្តែខ្ញុំមិនដឹងថាខាងក្នុងក្រដាស់ហ្នឹងជីអីគេខ្ញុំធ្វើវីដេអូបានខ្ញុំយកណាចាឆ្លាតគុនលីយ៉ាឆ្លាតឥឡូវព្រមហើយនៅសិបេកតោះនេះខ្សោយមែនអរសំញ៉ាំមួយសិនស៊ីយ៉ូហ្គឺតមួយសិនណាយកកម្លាំងខ្ញុំចង់បើមុខអីចឹងណាណាដាក់ជាមួយនឹងព្រះស៊ីយ៉ូហ្គឺតអត់ខកបំណងទេលាមអស់លាមបងលាមបងមកញ៉ាំណាស់ឯងផ្ទះលាមបងកែនិយាយសំដៅរូបវិញញ៉ាំចាប់បានទូការទូការទូយងទូយងសុំណាញ៉ាំហើយដូចជាថាដៃកូនទៅកូនហើយព្រោះម៉ែអត់បានស្បកូន4ខែហើយចង់និយាយចឹងអត់បានស្បកូន4ខែទេតើឲ្យមួយនៅវិញ្ញាសាណាបាទពីគួរតាមវិញ្ញាសាបើថាយើងបានទៀតបន្ទុកលុយបាទតែកូនប្រឹងតាព្រមដែរបងប្អូនព្រមដែរហើយសម្រាប់ក្រុមគាត់ផងក្រុមលឿងអាចយកពេលវេលានេះជាបទពិសោធន៍របស់យើងណាព្រមបងប្អូនតោះលោកលីយ៉ាព្រម